សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel សាដល់អ៊ីថ្ងៃនេះមកលេងហ្គេម Grow Garden នេះគ្នាយើងហើយ challenge របស់យើងគឺដាំតែដាំម្សៅទេគ្នាយើងហើយ account នេះគឺខ្ញុំធ្លាប់លេងហើយគឺដាំដាំម្សៅនេះឡើយចាំតិចខ្ញុំដាក់មើលគឺតម្រងបែបនេះព្រោះមើលលុយខ្ញុំសល់តែបន្តិចទេព្រោះដាំនឹងច្រើនឥឡូវនេះខ្ញុំចាំពេកឥឡូវខ្ញុំមកដាំម្សៅមក ដាំសៃដាក់ចិត្តដាក់ដាក់ទៅចុចយកចុចយកទៅដាក់ទៅដាក់ហើយដាំហើយដាក់ទឹកមកទឹកហើយយើងមកដាក់អានេះមក sprinkler មកឥឡូវនេះយើងដើរចេញមកដើរចេញដើម្បីទៅកន្លែង shop ឥឡូវ shop គេបើកលក់ហើយឥឡូវយើងមកទិញមកគឺ bamboo 9បាទទិញយកទិញមកឥឡូវលុយយើង4.02 M ឥឡូវយើងទិញអូមកសរោមទៀតអើច្រឡំមកសរោមអានឹងសុទ្ធនេះយើងឥឡូវទិញសិតហើយឥឡូវយើងមកផ្ទះយើងមកដាំយកដាំយកមកដាំហើយចិត្តដាក់ដាក់ទៅដាក់យកដាក់យកដាក់ទឹកមកដាក់ sprinkler មកដាក់ទឹកទៀតមកច្រុចច្រុចមួយមកហើយឥឡូវយើងមកដាក់មកដាំមកសរុបតែមកសរុបហ្នឹងយើងដាំរួចហើយយើងកាត់ទៅឥឡូវយើងមកស្រុកដាក់ទឹកច្រាច់ច្រាច់ទៀតទៅឲ្យគ្នាសិនឥឡូវនេះយើងដើរទៅទិញទៀតមកដើរទៅទិញឥឡូវ shop គេលក់អីវ៉ាន់ថ្មីថ្មីឯងហើយមកនេះមកមក server នេះគឺមានតែ2នាក់ទេគ្នាយើងឥឡូវយើងមកដល់មកអូ bamboo 9ទៀតហើយគ្នាយើងអើយជាតិយកជាតិយកឥឡូវយើងទិញហើយមកដល់ទៅយើងដាក់ដាំទៀតដាក់ដាំយកដាក់ដាំយកដាក់ដាំឥឡូវយើងនៅឆ្ងាយបន្តិចប្រួយខ្លាច់បែអាស័យខាតខាតប្រួយវាចាំម្ដង4នាទី4នាទីវាពិបាកឥឡូវយើងដាំហើយយើងដាំហើយយើងអូមិនភ្លៀងទៀតក៏មិនណយផលទេណាឥឡូវយើងដាក់ហើយដាក់ sprinkler ដាក់អីមកនេះយើងដាក់មកហើយមិនបានលុយខ្ញុំចោះលឿនមកដោយសារខ្ញុំអាប់មកនេះហើយកន្លែងនេះខ្ញុំភ្លេចដាក់ឲ្យយើងខ្ញុំកាត់ច្រឡំកាត់អស់បាត់ឥឡូវយើងមកទិញទៀតមកឥឡូវយើងដាក់ស្លា4ទិញបានអីអត់គឺគឺអំបិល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 កំពតអត់មានសោះខំចាំនឹង4នាទីអត់មានឥឡូវនេះគឺយើងកាត់ឲ្យមានមកហើយកន្លែងនេះកាត់ឲ្យមានអំពិលទិញយកទិញយកទិញយកឥឡូវយើងទិញឲ្យយើងដាំដាំឲ្យទិញទិញឲ្យដាំដាំឲ្យទិញមកហើយអរគុណច្រើនពេលឥឡូវយើងដាំហើយដាក់យកដាក់យកឥឡូវទិញហើយដាក់ដាំដាំហើយទិញទិញហើយដាក់ដាំដាំហើយទិញអស់លុយលេងប្រួយបានលក់អស័យហងឥឡូវយើងដាក់ដាំដល់ទៅឥឡូវដោះលឿនតែគ្នាយើងឥឡូវទិញមកមកដេញថ្លៃឥឡូវដេញថ្លៃដល់ម្សៅបណ្ដោយ bamboo គូច្រើនអឹមទេឥឡូវយើងចង់ចុចចុចបានអើយ50វ៉ាវ50គ្នាយើងឥឡូវយើងដាក់ដាំដល់ទៅរយប៉ាយពីហ្នឹងទៅអីមែនតើតែម្ដងដឹងថ្លៃគេបានឥឡូវយើងដាក់ដាំដល់ចុចយកចុចយកយ៉ាពេកមិនយកអីតែអាហ្នឹងគ្នាយើងយើងមិនទេមកចាំលួចមកអីគ្នាឯងហ្នឹងឥឡូវយើងដាក់មកអូយអេមែនតើណាអូយធំលឿនលឿនអើយយើងគេក្រកាត់ដិនធំលឿនឥឡូវសំពីមួយយើងដាំកន្លែងនេះទៀតដាំមកចិត្តដាក់ដាក់មកហើយដាក់មកយើងដាំមកសល់ពីមួយទៀតដាក់យកដាក់យកហើយដាក់ស្រូចទឹកមកច្រោចច្រោចមួយមកច្រោចច្រោចហើយឥឡូវនេះអូមិនភ្លឺហើយមិនយប់ច្រឡំមិនយ៉ាចង់ភីភីយ៉ាគ្នាចង់ភីភីយ៉ាទឹកកដោបាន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 នេះ PVP ចង់ PVP យ៉ាគេចង់ PVP ក្នុងក្រុមកាត់ដានឥឡូវទៅមួយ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 ហើយចិត្តហើយចិត្តហើយទៅមួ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 យទៀតទៅមួយទៀតទៅមួយទៀតអាយ៉ាចង់លួចចង់លួចមួយទៀតចង់ទៅទៅមួយទៀតមួយទៀតអាយ៉ាយ៉ាយ៉ាចង់ឃើញចង់ឃើញណាអាយ៉ាចង់ PVP ឥឡូវសពលក់ឥឡូវយើងទិញឥឡូវទៅលឿនលឿនហើយព្រោះខ្លាចគេទិញអស់ណាឥឡូវ bamboo 7ឥឡូវយើងចុចទិញមកចុចទិញមកយើងទៅដាំមកតែមុនយើងទៅដាំយើងទិញគេសបសិនព្រោះខ្វះទឹកខ្វះអីឡើយពិបាកទៅរោទិញទៅឡើយយ៉ាមានពីរណាឥឡូវយើងទៅអូយឥឡូវយើងអូមកអូ Legend Legend Sparkler គឺយើងអត់មានលុយគ្រប់ទេអើយពិតជាសេតមែនទែនបណ្ដោយបើមានអាហ្នឹងដាក់មកកាន់តែធំដល់ស្អីយើងមកស្អីយើងរៀងឆ្អឹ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 ងហើយអូអូ Rainbow អូ Rainbow អូអន្តនូចេញមកគ្នាយើងអើយអីមែនទែនតែម្ដងកំពុងតែឥឡូវនេះអីមែនតើឥឡូវពងឃើញគ្នាជាឥឡូវយើងធ្វើការងារយើងរួចសិនណាចាំយើងឡើងជីយ៉ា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 ឥឡូវយើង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 ដាក់ស្រោចយ៉ាស់គ្នាជាអូអេមអេមែនអេមែនអេមែនឥឡូវយើងស្រោចទឹកសិនមកស្រោចស្រោចទឹកហើយតោះយើងឡើងជី ដល់ឥឡូវនេះឃើញគ្នាជីស្បាយពេលឥឡូវយើងជីដែរបណ្ដោយអូអេមែនតែនតែម្ដងគ្នាយើងអូជីចូលអន្តនូមើល អស់ម៉ានលុយអើយអេមតែនបណ្ដោយឥឡូវយើងជីចូលពពកមួយទៀតជីចូលពពកមួយទៀតហើយសូមអភ័យអធិស្ឋានផងអសលេងខ្ញុំស្អកឥឡូវនេះយើងជីចូលពពកយើងយើងគាត់ខែវាយូរយើងសង្ខេបមេរៀនដល់ទៅសង្ខេបមេរៀនទៀត ឥឡូវយើងជីឲ្យយើងកាត់ហើយកន្លែងនេះឃើញសបអូសបអូវាលក់អីលក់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  bamboo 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 អត់លក់លក់អំពិលទិញដល់ទិញដល់ទិញដល់ក្នុងស្តុកមានអំពិលហើយទិញហើយយើងដាក់ដាំទៀតមកដាក់ដាំយកដាក់ដាំយកដាក់ដាំហើយឥឡូវនេះយើងមើលសិនយើងមើល sprinkler អីមើលទឹកច្រឡំមើលទឹកមើលទឹកមើល water come on water can នឹងមកដាក់មកដាក់ហើយអូសបទៀតតកន្លែងសបទៀតហើយទិញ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 ឥឡូវយើងមើលមើលមានអត់មានអត់មានអត់មានដបម៉ែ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 មានដបទិញចុចចុចចុចយកដល់ទិញយកទិញយកដល់ឥឡូវទិញហើយយើងដាក់មកដាក់យកដាក់យកមកដាក់ឲ្យគ្នាយើងដាក់អូដោះលឿនតែឥឡូវដាក់ sprinkler មួយទៀតច្រោចទឹកទៀតច្រាច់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 មួយមកអើយឥឡូវធំលឿនមែនតើបាទអាម៉ាស័យក្នុងជីវិតពេលគឺចាំ3ឆ្នាំរំទៅធំឥឡូវសោបលក់ទៀតទិញទៀតទិញទៀតទិញទៀតឥឡូវនេះទិញឲ្យគ្នាយើងទិញយកទិញយកអើយសប្បាយទិញមែនតើគឺ11គ្នាយើងឥឡូវយើងទិញហើយយើងមកកន្លែងក្រៅ garden មកឥឡូវយើងមកកន្លែងទេយើងមកឥឡូវយើងដាំដាំម្សៅបាទដាក់យកដាក់យកឥឡូវដាំដាំម្សៅព្រោះខ្ញុំនៅឆ្ងាយខ្ញុំខ្លាចបែរទៅចំដាំម្សៅគ្នាយើងឥឡូវដាក់ទឹកដាក់អីមកដាក់ទឹកយកដាក់ទឹកយកឥឡូវយើងទៅយើងដើរចេះចុះចេះចុះឡើងទៅយើងមកមើលដាំម្សៅយើងឥឡូវយើងមកមើលហើយឥឡូវគ្នាចេញបាត់ទៅហើយឥឡូវយើងដាក់ត្រាអូគ្នាឲ្យឲ្យគេឲ្យគេមើលតិចមើលតិចមើលតិចឲ្យគេអូឲ្យ bamboo 11ម៉ែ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 ឥឡូវយើងដាក់ដល់ទៅដាក់យកដាក់យកទៀតទៅដាក់ដាក់ទៅអូដាក់ម្សៅធំមួយដាក់ដាក់ sprinkler ដាក់ sprinkler យើយើយើដាក់ sprinkler ឲ្យដាក់ច្រចទឹកច្រចទឹកអូច្រចទឹកខុសទៀតបញ្ញាបញ្ញាពេកខុសបាត់អើយឥឡូវភ្លឺឥឡូវយើងមកទិញមកមកទិញគេលក់អត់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 មើលអូអត់លក់ចយចម្រាយអញខឹងដល់ខំចាំនឹង4នាទីអត់លក់អើយឥឡូវយើងមកមើលកន្លែងការដេញថ្លៃបណ្ដោយទៅឥឡូវមកម៉ែលក់អានោះមកច្រើនបែមហីតែយើងចាំមើល bamboo ហ្នឹងណាចាំមើល bamboo ហើយមើលលុយហ្នឹងដូចជូចលុយតំ 570K ហ្នឹងឥឡូវនេះយើងមកមើលបណ្ដោយទៅយើងដើរចិត្តដើរដើរទៅហើយចូល gear shop មកដើម្បីទិញទឹកដើម្បីយកទៅដាក់ចង្ការយើងហ្នឹងណាឥឡូវយើងមកមើលមកមានអត់អូយមានមានមានទិញទឹកមក water can អីគេមកទិញអើយកន្លែងហ្នឹងអត់បានឃើញអូចិត្តអូអូលឿនពេលឥឡូវយើងអត់ដាក់ដាំអូបានទៀតបានអីគេបាន bamboo ទៀត7កប់សេរីយកកប់សេរីយកឥឡូវយើងមកដាក់ដាំហើយមិនមានគ្នាឆ្ងល់ថាមិនបានបាត់ដោយសារខ្ញុំយល់លក់អាកន្លែងហ្នឹងខ្ញុំកាត់ចោលកន្លែងនេះខ្ញុំយល់លក់ពេល clean លក់ពេលដោយសារអីឃើញគេដេញថ្លៃអាយកអាអីគេអាអីពូជធំធំនោះតែខ្ញុំអត់ដេញថ្លៃបានទេឥឡូវនេះមានតែមកមកត្រេតយករបស់ហ្នឹងត្រេតយក bamboo ម៉ែ bamboo 20កប់សេរីយកកប់សេរីយកឥឡូវខ្ញុំមកដាក់ដាំមកអូយអីមែនទេបាទ bamboo bamboo 20ឥឡូវយើងដាក់ដាំមកអីឥឡូវនេះគ្នាថាឲ្យទៀតបាទឥឡូវយើងយកទៀតមកចុចក្រោយនឹងទៅចុចចុចកន្លែងខុសណាក៏ពេលកន្លែងមីលកន្លែងមកមកមកនឹងចុចកន្លែងហ្នឹងមកផ្លាច់ឥឡូវនេះបានហើយឥឡូវយើងយកមកដាក់ដាំទៀតមកគឺយប់មែនតែយប់ហ្នឹងគឺយប់បែបដាក់សាប់សាប់ហ្នឹងណាឥឡូវយើងមកដាក់ដាំមកចុចយកចុចយកមកដាក់ស្រោចទឹក3មកច្រូចមកច្រូចច្រូចច្រូចហើយឥឡូវយើងទៅហើយយើងទៅកន្លែង shop អីឥឡូវទៅកន្លែង shop ឬមិនអឺទៅកន្លែង shop ទៅកន្លែង shop ដើម្បីទិញ bamboo ដបម៉ែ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  bamboo ដបអីមែនតើបាទហើយខ្ញុំចង់ឃើញព្រោះខ្ញុំចង់ឃើញព្រោះខ្ញុំអត់ចង់ស្លាញ់ដើមអីទេខ្ញុំចង់តែស្លាញ់ដើមផ្សេងព្រោះវាប្រមូលផលអីទៅបានលឿនណាគ្នាយើងឥឡូវនេះយើងមកដើររកវាសបមកឥឡូវយើងទិញ ray sprinkler បាទឥឡូវយើងទិញ water can បាទទិញ common sprinkler បាទឥឡូវទិញ water បាទឥឡូវនេះយើងមកដល់ចកាយើងហើយមានអីយូរយើងមកដាំមកដាំដំណាំដល់ទៅដាក់យកដាក់យកទៅឥឡូវនេះដាក់យកដាក់យកបានសម្រាប់ហើយឥឡូវដាក់ sprinkler ដាញ់ទឹកមួយ3 4ច្រូត ហើយក៏យើងដើរកវ៉ែ1 2ដើរហើយចិត្តដើរដើរទៅព្រោះយើងអត់មានគ្នាលេងយើងអត់ល្បីយើងអត់មានគ្នាលេងឥឡូវនេះយើងដើរអូយឥឡូវសបពីលក់ហើយយើងទៅទិញមកឲ្យទៅតែខ្ញុំមានអូនអូមានមានមានអូមានម៉ាស់មានសិតមានសិតមានសិតទៅទិញសិតទៅទិញសិតអូទិញសិតសិតអូទិញសិតណាសិតណាសិតសិតនៅលើនោះនោះសិតសិតអឺចុយឯងអូហូពិតសិតនៅនេះសោះពិតប្រែសោះលក់នឹង4ម៉ែ4អញយកអញយកសិតនឹងលក់បានថ្លៃអូយមួយខំដើររត់ទៀតក៏ពេលនឹងក្រៅមួយខៀវដូចគ្នាមើលទឹកក៏ខៀវ sprinkler ក៏ខៀវអើយសាន់ដល់កអើយឥឡូវយើងមកដាក់ដាំមកដាក់ដាំនៅគីហ្នឹងមកកុំឲ្យពាក់ព័ន្ធនឹងអស័យព្រោះអីឆ្លងរបស់យើងគឺដាំតែដាំអស័យតែតែអាដើមហ្នឹងវាលក់បានថ្លៃយើងដាំទុកលក់ហ្នឹងឥឡូវយើងដាក់ sprinkler មកហើយយើងធ្វើទៀតយើងត្រាច់ទឹក3 4ច្រកចិនមកឥឡូវយើងសបគេលក់ទៀតទៅទិញទៀតទៅទិញឥឡូវគេលក់អត់លក់ទេbamboo ក៏គេអត់លក់ទៀតជួយមរាយ៉ាអើយអត់លក់រហូតខឹងបណ្ដោយខឹងចាំគេទៀតចាំគេលក់ទៀតឥឡូវគេលក់អូលក់9ទិញបណ្ដោយទៅទិញហើយយើងអូមកផ្លែតមកខ្លាចមានអាគេលក់ធំធំពូជធំធំឥឡូវនេះយើងទៅដាំមកឲ្យទៅមុនយើងទៅដាំយើងមើលគេដេញថ្លៃផ្សេងអូគេដេញថ្លៃ bamboo ទៀតម៉ែម៉ែម៉ែគេដេញថ្លៃ bamboo តែយើងកុំទាន់ត្រេកអរពេកព្រោះរៀងលក់យើងពិតជាតិចមែនទែនបាទឥឡូវនេះយើងដាក់ដាំសិនមកដាក់ sprinkler ដាក់ទឹកសិនមកច្រចច្រចមួយមកឥឡូវនេះយើងរត់សិនមកយើងរត់ឥឡូវនេះគ្នាឲ្យទៀតអីឲ្យទៀតអីម៉ែម៉ែអើយច្រឡំចុចតាកន្លែងហ្នឹងក៏ពេលនេះសោះកន្លែងមកវងពីរដងមកពីរពីរម៉ែ30ម៉ែបានមុខ30កប់សេរីអូកន្លែងហ្នឹងកាលហ្នឹងខ្ញុំដេញថ្លៃអត់ទាន់ណាវាចេញលឿនទៅអស់ហើយមើលមើលលុយខ្ញុំអស់លីងខ្ញុំដេញថ្លៃអត់បានទេឥឡូវនេះឃើញនោះអត់ដើមនោះហ្នឹងគឺដើមផ្លែប៉មឡាប់អើយដេញថ្លៃគេបានផ្លែប៉មបើមជួយហើយឥឡូវនេះមិនទិញ bamboo ទៀតមកកុំគិតច្រើនពេកទិញយកទិញយកមកបានអីអត់បានទេបាទឥឡូវយើងមករកពូជធំធំអើយកុំមិនខំថាបានពូជធំទេមើលលុយដូចជុចចាឥឡូវយើងជុំគេសោះណាដើម្បីទិញទឹកទុកយកដាក់ចកាយើងមានលក់អីអត់ water បាទឥឡូវមានលក់ water និង sprinkler sprinkler អនអនហ្នឹងអើយសាំដល់កបើនេះមើលតែវីដេអូដល់ប៉ុណ្ណេះកុំភ្លេចចុច like និង share ដើម្បីបានវីដេអូថ្មីថ្មីតាន់ចិត្តហើយនឹង follow ផងយ៉ាត់អត់ follow យ៉ាត់ដឹងយ៉ាត់គេវាយយ៉ាត់ឯងវាយយ៉ាត់ឯងទៅ teleport វាយបណ្ដោយយ៉ាត់ខ្ញុំវាយយ៉ាងនឹងកាចេះឥឡូវធ្វើវីដេអូយូរយូរទៅកាចយកកាចយកឥឡូវយើងមកដាក់មកដាក់ដាំមកច្រចច្រចច្រចមកឥឡូវដាក់មកដាំយកដាំយកបណ្ដោយដាំមកស្អីពិតជាធំមែនតើបាទឥឡូវនេះយើងកាត់គេសលក់អីកើតអូលក់មកមុខ11អីមែនតើបាទឥឡូវទិញយកទិញយកមកតែសូមអធិស្ឋានផងបើលឺសលេងខាងក្រៅព្រោះអីអ្នកខាងបូមទឹកហ្នឹងម៉ែលក់ជរីអើយអាហ្នឹងគ្នាថាអន់ណាអន់ណាមិនទិញអត់ណែបើមានលុយហ៎ចិត្តតែនិយាយនិយាយទៅឥឡូវចេញវត្តធ្វើខែនដូចនេះអ្នកទាំងអស់គ្នាចង់ give away ចាំ comment មកចាំខ្ញុំដាក់រូបអើចង់ give away អីក៏បានដែរឥឡូវនេះមើល legendary sprinkler អត់មានលុយទេចិត្តទៅដាក់មកថ្លៃថ្លៃអើយសងខ្លាចអើយសងខ្លាចហ្គេមនេះហ่าឥឡូវដាក់ទឹកមកពេលអាលុយច្រើនអត់ចិត្តដាក់អីទេដាក់តែតិចតិចងៅឥឡូវដាក់ម្សៅយើងច្រើនមែនទែនបាទតាមស្អីយើងពិតជាអេមែនទែនបាទហើយថវិកាយើងក៏មិនគ្រប់គ្រាន់ដែរឥឡូវយើងបេះផ្លែប៉ោមយកលក់មកមួយក៏មានតម្លៃដែរឥឡូវមួយក៏មានតម្លៃពីរក៏មានតម្លៃដែរឥឡូវយើងមកលក់មកពីរផ្លែក៏មានតម្លៃដែរចុចមកបានប្រហែលឥឡូវយើងមកមើលសិនវាលក់បានប៉ុន្មានឡើយឲ្យលក់បានតិចចុយម្ដាយអើយថោកមែនណាផ្លែប៉ោមគេអត់ឲ្យតម្លៃទេបាទលក់មកបានប្រហែលសេនណាម៉ែបាន62សេនបាទអីមែនតេនបាទឥឡូវនេះយើងមកទិញទៀតមកទិញ bamboo មកឥឡូវមើល bamboo បាទមើលបាទអូមកសរោមទៀតលើទិញបានតែមួយទេមួយតែមួយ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 តែមួយមួយអត់មាន bamboo ទេឥឡូវយើងទៅទៀតដើម្បីទៅដាំសិតឥឡូវសិតមាន2ដោយសារខ្ញុំទុកមួយឥឡូវខ្ញុំដាំ2ដល់ទៅឥឡូវដាំ2យកទុកលក់បណ្ដោយទៅ អើយឯងទៅណាទៀតឯងមិនយកអាហ្នឹងដាំអើយអាយ៉ាឃើញថ្លៃប៉មដូចតំណងឥឡូវនេះយើងមិនដាក់ដាំស្លឹកទៀតមកដាក់ដាំស្លឹកសិនមកឥឡូវយើងដាក់ទឹកមកច្រោចច្រោចមកទឹកអើយអីមែនតើមកធំធំលឿនមែនតើបាទឥឡូវនេះធំអើយអាជីវិតពិតវិញអាមិនបាច់ទេអាធំមកលឿនលឿនអញ្ចឹងអា hack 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 តែជីវិតពិតវិញគេថា hack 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 ម៉ែអានេះ hack ក្នុងជីវិតពិតម៉ែត្រូវការដាក់ script ក្នុងជីវិតពិតអាចមក chat មកខ្ញុំបានខ្ញុំមានលក់ script hack ជីវិតពិតបើអ្នកមិនជឿអាចមកមក chat មកខ្ញុំបានបាទឥឡូវយើងមកទិញ shop មកឥឡូវបានហើយឥឡូវឥឡូវយើងទិញហើយយើងលក់អីយើងច្រឡំយើងលក់មិញយើងលក់ឥឡូវនេះយើងទៅមកទៅផ្ទះមកទៅផ្ទះវិញទៅផ្ទះទៅផ្ទះទៅផ្ទះហ្នឹងទៅផ្ទះស្នាប់គ្នាចឹងមកចិត្តស្នាប់គ្នាចេះអីមកមកឥឡូវ shop គេលក់ហើយឥឡូវយើងមកទិញ bamboo ដល់អូ bamboo ច្រើនមែនទែនតែទិញបានតែ3អើយលុយអស់លីងណាអើយលុយហើយក៏ភ័យទៀតបាទដាក់ខ្លាចតែគ្រប់ challenge គឺកន្លែងនេះមិនគ្រប់ challenge ទេបាទអឺមើលដាក់ស្លន់អាចស្លន់អាចមានឬយុគប៉ាវាយវាយកើតទេអើយសំខ្លាចហើយអញសំខ្លាចណាស់អើយពងតែអស់លុយហងហើយមកធ្វើច្រឹកអញអញចឹងដាក់អញណាអញពងតែក្រឥឡូវអឺច្រឡំបេះសិតទៀតអើយសំខ្លាចឥឡូវសិតហ្នឹងគឺជាដំណើររបស់យើងហើយឥឡូវយើងយកមកយកមកដាក់លក់មកឥឡូវខ្ញុំផ្ទះខ្ញុំនៅចិត្តខ្នល់ខ្ញុំលឺសំឡេងគឺយន់សំឡេងអីមែនតើខ្ញុំបើខ្ញុំអត់បានបញ្ចូលទេគឺវ៉ាតិចហើយដោយសាររំតកេទៅណាអស់យើងពេលយប់អីយើងវ៉ាធ្វើព្រោះ slow មែនតើឥឡូវយើងធ្វើពេលព្រឹកហ្នឹងហើយមានតែពេលព្រឹកហ្នឹងហើយហើយខ្ញុំផុសខ្លះណាម៉ោង10ព្រឹកខ្លះណាពេលល្ងាចទៅវាទៀងទេតាមស្ថានភាពឥឡូវនឹងដាក់ដាំមកដាក់ច្រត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 ់មកឥឡូវយើងមកមកចកាយើងអូអីមែនតើតែម្ដងណាហើយវីដេអូហ្នឹងក៏មានតែប៉ុណ្្នឹងដែរហើយបងអ្នកទាំងអស់គ្នាមិនទាន់ចុច like ចុច follow សូមចុចលើលើប្រយ័ត្នខ្ញុំអត់ត្រមអត់បានកំហឹងមានដែរកំណត់ឥឡូវវីដេអូនេះមានតែប៉ុណ្្នឹងឯងជួបគ្នា។